ខ្ញុំមានមោទនភាពចំពោះខ្លួនឯងមួយដែរព្រោះដោយសារបន្លែដែលចេញពីខ្ញុំទៅខ្ញុំហ៊ានធានាថា100%គឺអត់ប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ខ្ញុំហ៊ានធានាព្រោះខ្ញុំក៏នៅពេលដែលប្រមូលផលហើយអញ្ចឹងក៏ខ្ញុំទុកហូបខ្លះដែរខ្ញុំមិនមែនអត់ហ៊ានហូបខ្លួនឯងទេខ្ញុំហូបដូចគ្នាអញ្ចឹងថាអាចហូបនៅក្នុងរោងបានភ្លាមភ្លាមក៏បានដែរឲ្យតែយើងរួមទៅយើងលាងទឹកឲ្យតែជ្រះដីយើងអាចហូបបានភ្លាមភ្លាមព្រោះបន្លែយើងអត់មានសល់នៅសារធាតុគីមីទេបាទខ្ញុំឈ្មោះងៅថលខ្ញុំជាអ្នកគ្រប់គ្រងទូទៅនៅកសិដ្ឋានខាងបន្លែផ្នែកបន្លែខ្ញុំចប់បញ្ញាបត្រវិទ្យាសាស្ត្រកសិកម្មមកពីសាកលវិទ្យាល័យភូមិន្ទកសិកម្មហើយខ្ញុំធ្លាប់ internship នៅអ៊ីស្រាអែលរយៈពេល1ឆ្នាំមួយឆ្នាំប្រហែល2ខែដីនៅនេះអត់ដល់1ហិកតាទេបងមកផ្ទះសំណាញ់នេះ600ម៉ែត្រការ៉េតែមកទាំងអស់នេះគឺអត់ដល់មួយហាត់ទេបើតែ80អាទេនៅនេះយើងមានផ្ទះសំណាញ់8ខ្នងត្រូវជា4ភ្លោះនិយាយរួមទៅយើងនៅនេះយើងដាំតែប្រភេទបន្លែស្លឹកដូចស្ពៃកញ្ញាញ់ស្ពៃទឿស្ពៃចង្កឹះហើយស្ពៃខ្មៅបាទខាងក្រៅយើងដាំបន្លែប្រភេទជាបន្លែផ្លែដូចប៉េងប៉ោះឆេរីដូចម្ទេសអីចឹងទៅហើយនឹងពោតបារាំងយើងផលិតជាគិតជាសប្តាហ៍បងព្រោះយើងនៅនេះយើងមាន4ភ្លោះអញ្ចឹងមក2ភ្លោះហ្នឹងមកភ្លោះហ្នឹងពីផ្ទះសំណាញ់ហ្នឹងបើន័យថាពីផ្ទះសំណាញ់ហ្នឹងគឺយើងប្រមូលផលមួយសប្តាហ៍អញ្ចឹងមួយខែយើងប្រមូលផល4ដងជារួមទៅមួយឆ្នាំយើងអាចប្រមូលផលចន្លោះពី8ទៅ9ទៅ10ដងចន្លោះហ្នឹងដោយអាស្រ័យលើផ្ទះសំណាញ់អាស្រ័យលើការគ្រប់គ្រងរបស់យើងអញ្ចឹងណាបងព្រោះនៅក្នុងផ្ទះសំណាញ់ក៏វាអាចមានបញ្ហាផាប់ពាល់ពីតកៅវាអីចឹងដែរបើសិនជាមានភាពធ្វេសប្រហែសរបស់យើងការចេញចូលមានបិទទ្វារឬក៏យើងអត់បានមើលអាកាសធាតុមានអាកាសធាតុប្រែប្រួលអញ្ចឹងទៅយើងអត់បានមានការបកាយអញ្ចឹងទៅវាអាចមានថ្នាំបើមានតកៅមានអីផ្ទុះហ្នឹងយើងប្រើប្រភេទតំណក់ទឹកនេះដើម្បីយើងកាត់បន្ថយការចំណាយទៅលើកម្លាំងពលកម្មទី1ទី2យើងប្រើប្រាស់ទឹកតិចហើយយើងអាចបញ្ជ្រាបជាមួយនឹងប្រភេទដូចថ្នាំឬក៏ជីអីចឹងយើងអាចដាក់ចូលតាមប្រព័ន្ធទឹកបានយើងអាចប្រើប្រាស់កម្លាំងក្នុងការស្រោចក្នុងការបាញ់អីទេមួយខែល្បាក់2តោន2តោនជាង3តោនក្រុមហ៊ុន Tropicam អ្នកទទួលទិញបងគាត់អ្នកទទួលទិញគាត់វិចខ្ចប់គាត់មកបន្លែពិសិដ្ឋគាត់វិចខ្ចប់ហើយក៏យកទៅលក់នៅតាមផ្សារទំនើបអញ្ចឹងបងហើយបន្លែទាំងអស់ហ្នឹងមិនមែនយកទៅដល់បានវិចខ្ចប់ភ្លាមភ្លាមទេគេសិតតែគាត់យកទៅគាត់តេស្តគាត់យកទៅតេស្តនៅឡាបូទៀតដើម្បីបញ្ជាក់ថាបន្លែរបស់គាត់បន្លែដែលយកទៅពីយើងហ្នឹងគឺបន្លែដែលអាចថាឲ្យអ្នកទទួលទានគាត់ជឿទុកចិត្តបានថាគ្មានជាប់នៅសារធាតុគីមីបាទទាំងជីទាំងអីទាំងថ្នាំគឺអត់មានខ្ញុំមានមោទនភាពចំពោះខ្លួនឯងមួយដែរព្រោះដោយសារខ្ញុំគិតថាបន្លែដែលចេញពីខ្ញុំទៅខ្ញុំហ៊ានធានាថា100%គឺអត់ប៉ះពាល់ដល់សុខភាពអ្នកប្រើប្រាស់ខ្ញុំហ៊ានធានាព្រោះខ្ញុំក៏នៅពេលដែលប្រមូលផលហើយអញ្ចឹងក៏ខ្ញុំទុកហូបខ្លះដែរខ្ញុំមិនមែនអត់ហ៊ានហូបខ្លួនឯងទេខ្ញុំហូបដូចគ្នាអញ្ចឹងថាអាចហូបនៅក្នុងរោងបានភ្លាមភ្លាមក៏បានឲ្យតែយើងរួមទៅយើងលាងទឹកឲ្យតែជ្រះដីយើងអាចហូបបានភ្លាមភ្លាមព្រោះបន្លែយើងអត់មានសល់នៅសារធាតុគីមីទេខ្ញុំគិតថាពួកគាត់គួរតែងាកមកដាំបន្លែសុវត្ថិភាពហ្នឹងព្រោះជារួមទៅនៅតាមភូមិគាត់តែងតែមានចិញ្ចឹមសត្វដូចគោដូចអីគាត់អាចទាញធាតុចូលមកពីគោលិមួកអីយកមកប្រើប្រាស់ក្នុងផ្ទះសំណាញ់របស់គាត់គាត់អត់ចាយពេលយូរទេបងនិយាយរួមទៅក្នុងមួយផ្ទះសំណាញ់ហ្នឹងបើសិនជាគាត់ដាំគ្នា4នាក់គាត់ដាំតែ2ថ្ងៃហើយ2ថ្ងៃហើយហើយគាត់ដាំហើយគាត់អត់មានអីត្រូវចំណាយទៀតទេគាត់បើសិនជាគាត់ប្រើភ្លើងគាត់ចាំបើកតែម៉ូទ័រឯងគាត់ប្រើម៉ាស៊ីនគាត់ចាំបញ្ឆេះតែម៉ាស៊ីនទេហើយប្រព័ន្ធជីអីគឺគាត់ចូលអូតូបន្លែសុវត្ថិភាពជារួមទៅបើសិនជានៅតាមផ្សារទំនើបគឺគេមានបិទផ្លាក logo Gap បាទ logo GAP Cam GAP របស់ខ្មែរយើងអញ្ចឹងកសិកម្មល្អហ្នឹងអញ្ចឹងអាចរកមើលផ្លាកសញ្ញា brand name បន្លែពិសិដ្ឋបន្លែពិសិដ្ឋព្រោះបន្លែពិសិដ្ឋជាបន្លែមួយដែលនិយាយរួមទៅអាចនិយាយបានថាពិសិដ្ឋដូចឈ្មោះតែម្ដងព្រោះយើងសម្រិតសម្រាំងនៅពេលដែលយើងកាត់គឺយើងអាចដាក់នឹងដីទេបងឯងឃើញស្រាប់ว่าយើងដាក់នៅតកាដាក់នៅលើតកាយើងដាក់នឹងដីទេហើយមួយទៀតយើងទៅដល់យើងមានផ្នែកវេចខ្ចប់ហ្នឹងគឺគាត់ត្រួតពិនិត្យលើគុណភាពម្តង់មុនវេចខ្ចប់គាត់វេចខ្ចប់ហើយត្រួតពិនិត្យគុណភាពម្តង់ទៀតបានចេញហើយមុននឹងយកទៅខ្ចប់យកចូល labo ដើម្បីត្រួតពិនិត្យអញ្ចឹងគឺពីម្តង់ទៅម្តង់គឺមានការត្រួតពិនិត្យច្បាស់លាស់។